្រះហើយចម្រះហ្នឹងជួបមួយបែជួបជួបចម្រះទីបែគាត់បងរក្សាអ្នកចិត្តខាងទៅរក្សាមិនក៏យកទៅកាត់មួយមួយទៅទៅប្រាប់មួយតាំងតាំងមានមួយក៏ខ្លាចគូនចៅក៏គូថ្នាក់ចឹងក៏លើកទៅស្រងទៅតែប្រយមបីឆ្នាំឆ្នាំមកទៅបាទខ្ញុំព្រះតាប់មានមួយមួយឆ្នាំចាំមានទូយហើយហេតុអីមានប្រាប់មកដល់ខ្លួនខ្ញុំខកកាប់អង្គរទៅតាមអង្គរហូនចាហើយចូលឡើងទៅលកាហើយនឹងខាងហើយតាមាននេះតាមានបកាយទីបកាខាងតាកាគាត់គាត់ជួយអស្ចារ្យដែរគឺជួយសេកូនដែរចាហើយឡើងរំដែរយ៉ាងណាហើយទីទីណាប់ហើយយកនៅតែបណ្ដៃសមាធិតិចនេះមិនទេនៅតែតាយ៉ាងគេបើសិនថ្ងៃណាមួយប៉ាដឹងខ្លួនខំមិនទទួលបានវិញទៅនៅពេលយកខ្ញុំមកត្រៃមិនទៅកាប់អស់ទៅយើងដាក់បានតែចឹងដឹងកលីហើយពេលម៉ៃកូនដឹងម៉ៃកូនហើយយប់នឹងយប់នឹងឲ្យយប់នឹងគេងមុនគេងតែងោយតែមកទៅលេងគេងហ្នឹងគាត់នឹងចុងក្រោយហ្នឹងគាត់នេះលេងអីតែគុំខំបងញៀនគាត់យ៉ាទឹកមិនល្អឃើញទេ